សូមក្រាបថ្វាយបង្គំព្រះសង្ឃសូមជម្រាបសួរបងប្អូនជនរួមជាតិនិងកូនក្មួយជាទីគោរពគម្រោងមាតុភូមិនិវត្តរបស់ថ្នាក់ដឹកនាំគណៈបកសង្ឃគ្រូជាតិប្រហែលត្រូវពន្យាពេលបន្តិចពីព្រោះអបាញ់មិញនេះនៅព្រលានយន្តហោះទីក្រុងប៉ារីភ្នាក់ងារក្រុមហ៊ុនអាកាសចរថៃបានប្រាប់ខ្ញុំថាពួកគាត់បានទទួលបញ្ជាពីខ្ពស់មែនទែនថាមិនឲ្យខ្ញុំឡើងលើយន្តហោះដែលត្រូវហោះមកប្រទេសថៃមកដល់ទីក្រុងបាងកកដើម្បីខ្ញុំបន្តដំណើរទៅប្រទេសកម្ពុជាតែសូមជម្រាបបងប្អូនជនរួមជាតិថាយើងអត់មានប្រែប្រួលគម្រោងការបដិញ្ញាចិត្តរបស់យើងក្នុងការធ្វើមាតុភូមិនិវត្តដើម្បីទៅចូលរួមជាមួយនឹងប្រជាពលរដ្ឋខ្មែរនៅលើទឹកដីប្រទេសកម្ពុជាដោយមានអ្នកធ្វើដំណើរមកជាមួយយើងពីទូទាំងពិភពលោកដើម្បីទៅតស៊ូជាមួយបងប្អូនជំរុញឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានតាមបទបញ្ញត្តិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាដែលត្រូវការលទ្ធិប្រជាធិបតេយ្យនេះដូច្នេះសូមបងប្អូនជនរួមជាតិកុំតក់ស្លុតសូមបងប្អូនជនរួមជាតិរក្សាកម្លាំងចិត្តឲ្យនៅរឹងមាំអ្វីដែលយើងបានធ្វើមកទល់នឹងសប្តាហ៍គឺយើងទទួលបានជោគជ័យ 70% ហើយមិនទាន់បាន 100% មែនប៉ុន្តែ 70% 70% ហ្នឹងដោយបង្ហាញអំពីកម្លាំងរបស់យើងថ្ងៃនេះគេបានបង្ហាញថាគេខ្លាចសំរងស៊ីមែនទែនខ្លាចសំរងស៊ីខ្លាចវត្តមានសំរងស៊ីខ្លាចថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិខ្លាចកម្លាំងប្រជារាស្ត្រដឹកនាំដោយគណៈបកសង្គ្រោះជាតិនឹងហើយជាជ័យជំនះរបស់យើងពីមុនគេអះអាងថាគេបានរំលាយគណៈបកសង្គ្រោះជាតិគណៈបកសង្គ្រោះជាតិចាប់ហើយមិនអាចធ្វើអីបានទេស្រាប់តែប្រហែលសប្តាហ៍ចុងក្រោយនេះក្រោយពីយើងបានប្រកាសគម្រោងមាតុភូមិនិវត្តន៍របស់យើងស្រាប់តែរបបហ៊ុនសែនភ័យស្រន់ស្លោឆ្លេឆ្លាពង្រាយតបដើរចាប់គេចាប់ឯងដើរសុំអង្វរប្រទេសជិតខាងថាកុំឲ្យសំរងស៊ីនិងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិវិលត្រឡប់មកប្រទេសកម្ពុជាវិញហួសចិត្តក្រែងថាចង់ចាប់សំរងស៊ីឥឡូវសំរងស៊ីទៅស្រុកខ្មែរឲ្យចាប់បែរទៅជាមិនហ៊ានចាប់សំរងស៊ីខ្លាចសំរងស៊ីដើរអង្វរគេថាកុំឲ្យសំរងស៊ីចូលទៅប្រទេសកម្ពុជាបានកុំឲ្យសំរងស៊ីឆ្លងកាត់ប្រទេសជិតខាងរៀបរៀងមិនឲ្យសំរងស៊ីទៅប្រទេសកម្ពុជាជាប្រទេសកំណត់របស់យើងទាំងអស់គ្នាអញ្ចឹងហើយបានឃើញថាហ៊ុនសែនអន់ណាស់ក្អេងក្អាងចង់ចាប់សំរងស៊ីតែមិនហ៊ានឲ្យសំរងស៊ីចូលស្រុកវិញមានន័យថាសំរងស៊ីខ្លាំងណាស់តែដូចថាសំរងស៊ីខ្លាំងហ្នឹងមិនមែនតែសំរងស៊ីរូបខ្ញុំម្នាក់នេះទេសំរងស៊ីរាប់លានអ្នកនៅប្រទេសកម្ពុជាបងប្អូនដែលមានឧត្តមគតិដូចខ្ញុំក៏បងប្អូនអាចថាហៅថាសំរងស៊ីបានដែរដូច្នេះដែលហ៊ុនសែនខ្លាចនឹងគឺខ្លាចសំរងស៊ីរាប់លានអ្នកនៅប្រទេសកម្ពុជានឹងហើយកម្លាំងយើងនឹងហើយជោគជ័យរបស់យើងគណៈបកសង្គ្រោះជាតិនៅតែរស់រវើកក្នុងបេះដូងប្រជារាស្ត្រកម្ពុជាសហគណៈបកសង្គ្រោះជាតិនៅតែជាសេចក្តីសង្ឃឹមតែមួយគត់នៃប្រជារាស្ត្រខ្មែរឥឡូវនេះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិកំពុងតែជួបជុំគ្នាជាមួយនឹងអ្នកដែលមិនបានទៅដល់ប្រទេសកម្ពុជាប៉ុន្តែយើងតាក់ទងគ្នាតាមមជ្ឈបាយទំនើបយើងពីគ្រោះទិញសមុទ្រយន្តហោះថ្មីជាមួយនឹងក្រុមហ៊ុនយន្តហោះក្រុមហ៊ុនអាកាសចរមួយទៀតទៅប្រទេសមួយទៀតជិតខាងប្រទេសកម្ពុជាដើម្បីរៀបចំដំណើរមាតុភូមិនិវត្តន៍របស់យើងឲ្យទាល់តែបានសូមឲ្យបងប្អូនជនរួមជាតិទាំងអស់រក្សាទឹកចិត្តឲ្យមោះមុតថាគណៈបកសង្គ្រោះជាតិនៅមានសកម្មភាពមានគម្រោងមានផែនការហើយមានអ្នកគ្រប់គ្រងច្រើនណាស់មិនមែនតែពួកជនផ្ដាច់ការហើយបកពួកគេប្រមាណអ្នកនឹងទេ
នៅទូទាំងពិភពលោកកម្លាំងប្រជាធិបតេយ្យកម្លាំងដែលគ្រប់គ្រងអ្នកប្រជាធិបតេយ្យដូចគ្នាជួយឲ្យយើងដណ្ដើមយកសេរីភាពជូនប្រជាជាតិខ្មែរកម្លាំងនោះធំធេងខ្លាំងក្លាណាស់យើងនឹងរកមជ្ឈបាយធ្វើទៅកម្ពុជាបន្តបានក្នុងពេលដ៏ខ្លីខាងមុខនេះដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរដែលប្រជារាស្ត្រចង់បានដែលប្រជារាស្ត្ររងចាំយូរហើយទូទាំងពិភពលោករបបផ្ដាច់ការដួលរលំម្ដងមួយម្ដងមួយបន្តិចទៀតនេះដល់វេនរបបផ្ដាច់ការហ៊ុនសែនដល់វេនជន់ក្បត់ជាតិហ៊ុនសែនហ៊ុនសែនអស់លាក់ហើយបងប្អូនហ៊ុនសែនភ័យញ័រខ្លាចគណៈបកសង្គ្រោះជាតិខ្លាចរូបសំរាសីរំសំរាសីរាប់លានអ្នកនៅលើទឹកដីប្រទេសកម្ពុជាចាំសូមជម្រាបលាបងប្អូនត្រឹមតែប៉ុណ្្នេះសិនពីព្រោះខ្ញុំត្រូវតែចូលរួមធ្វើការវិភាសាជាមួយសហការីរៀបចំគម្រោងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញឲ្យទាល់តែបានក្នុងពេលអនាគតដ៏ខ្លីខាងមុខនេះសូមអរគុណបងប្អូនសូមជម្រាបលាសូមក្រាបថ្វាយបង្គំព្រះសង្ឃជ័យយោគណៈបកសង្គ្រោះជាតិជ័យយោកម្ពុជាអមតៈជ័យយោប្រជារាស្ត្រខ្មែរដ៏អង់អាចក្លាហាន។